ជំរាបសួរសួស្តីបងប្អូនសាសានុសិស្សទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានខ្លឹមសារថ្មីមួយចង់បង្ហាញបងប្អូនដែលនិយាយអំពីសញ្ញានចំនួន complexe សញ្ញានចំនួន complex នេះដែរមាននៅក្នុងសៀវភៅពុំធ្នាក់ទី11កម្រិតខ្ពស់របស់យើងទំព័រទី136ដល់137របស់ក្រសួងអប់រំយុវជននិងកីឡានៅក្នុងខ្លឹមសារនេះដែរលោកគ្រូមានវត្ថុបំណងពីរចង់បង្ហាញបងប្អូន ក្រោយពីមើលវីដេអូនេះចប់បងប្អូននឹងទទួលបានមានន័យថាបងប្អូនស្គាល់ចំនួនគំភ្លេចនឹងបានច្បាស់លាស់មានន័យថាបងប្អូនស្គាល់ចំនួនគំភ្លេចនឹងបានច្បាស់លាស់បន្ទាប់ពីបងប្អូនបានស្គាល់ចំនួនគំភ្លេចហើយបងប្អូនក៏អាចបម្លែងមួយចំនួនឲ្យទៅជាចំនួនគំភ្លេចនឹងបានត្រឹមត្រូវអញ្ចឹងបើសិនជាបងប្អូនមើលវីដេអូរបស់លោកគ្រូហើយបងប្អូនអត់ទទួលបានមានន័យថាបងប្អូនអត់ស្គាល់ចំនួនគំភ្លេចទេ បងអូនអាចបំលែងចំនួន1ឲ្យទៅជាចំនួន complex បានត្រឹមត្រូវទេបងប្អូនទៅមើលទៅមើលវីដេអូនឹងសារថ្មីបាទនេះជាវត្ថុបំណងរបស់លោកគ្រូបាទអញ្ចឹងមុននឹងចូលខ្លឹមសារថ្មីលោកគ្រូក៏មានសំណួរកលលឹកមួយដែរបាទគឺតើដើម្បីដោះស្រាយសមីការ x² + 1 = 0នេះគេត្រូវធ្វើយ៉ាងដូចម្ដេចបាទនេះជាចំហៀនដំបូងនៃការចូលមេរៀនរបស់យើងគឺចំនួន complex បាទតែឥឡូវយើងទៅមើលការដោះស្រាយរបស់លោកគ្រូបាទ ចឹងដោះស្រាយសមីការ x² + 1 = 0ចឹងយើងដឹងហើយដោះស្រាយសមីការគឺយើងស្វែងរកដំណ្លាយរបស់ x ចឹងបើសិនជាយើងស្វែងរកដំណ្លាយរបស់ x លោកគ្រូបោះលេខ+ 1មួយអង្គទីពីរទៅចឹងគេបាន x² នឹងស្មើនឹង -1 បាទចឹងបងប្អូនសាកស្វែងរកមើលចំនួនណាដែលលើកជាក៉េរទៅស្មើ -1 យើងយក0ទៅជំនួសកន្លែង x នេះលើកជាក៉េរចឹង 0² ស្មើនឹង0 បើយើងយក1ជំនួស1ក៉ែគឺស្មើ1បើយើងយក -1 ទៅជំនួសកន្លែង x ហ្នឹង -1 លើជាក៉ែមានន័យថា -1 * -1 ពីរដងវាស្មើនឹង1វិញវាអត់ស្មើ -1 ទេអញ្ចឹងសមីការ x² ស្មើនឹង -1 នេះយើងសង្កេតឃើញថាតម្លៃ x ស្មើប៉ុន្មានក៏ដោយពេលដែលលើកជាក៉ែมันអាចចេញតម្លៃអវិជ្ជមានបានទេអញ្ចឹងបើនៅក្នុងសំណុំចំនួនពិតសមីការនេះគេហៅថាសមីការនឹងគ្មានចម្លើយ សមីការនឹងមានចម្លើយអញ្ចឹងដើម្បីឲ្យសមីការនឹងមានចម្លើយអ្នកប្រាជ្ញជំនិត្តក្រិចម្នាក់គាត់ឈ្មោះ Hero of Alexandria គាត់បានຕ່າງຈໍານວນ1បាទគាត់បានຕ່າງຈໍານວນ1ຈໍານວນនោះគឺគេຕ່າງដោយ y ហ្នឹងឲ្យស្មើនឹង -1 មានន័យថាគាត់ຕ່າງដើម្បីឲ្យសមីការនឹងមានចម្លើយដែរតែចម្លើយរបស់វាមិនមែនជាចំនួនពិតទេបាទអញ្ចឹងគេຕ່າງ y ស្មើនឹង -1 បន្ទាប់ពីការຕ່າງ y ស្មើនឹង -1 ឲ្យអញ្ចឹងគេបាន អិចការ៉េនឹងស្មើនឹងអ៊ីការ៉េបាទអ៊ីអ៊ីយ៉ាងបរ ང་ មកយើងអង់ឡេអាយបាទអិចការ៉េស្មើនឹងអាយការ៉េបាទអាយការ៉េមានន័យថាអាយដក1នេះល្ងគុណចំនួនដោយអាយការ៉េតោះនេះបងណាអញ្ចឹងអិចការ៉េស្មើនឹងអាយការ៉េអញ្ចឹងពេលដែលយើងទាញរអិចយើងបោះការ៉េនេះយើងបោះការ៉េនឹងមកអង្គទី2ទៅបាទបោះអង្គទីការ៉េនឹងមកអង្គទី2ទៅគេបានអីគេយើងអញ្ចឹងអិចរបស់យើងស្មើនឹងបូកដកឬនៃអាយការ៉េណាឬនៃអាយការ៉េ ចឹងនេះជាលក្ខណៈនៃការដោះស្រាយសមីការពេលដែលយើងបោះកា ਰੇ នេះបោះកា ਰੇ នឹងម្ងអង្គទី2ចឹងអាកា ਰੇ នឹងវាស្មើនឹងបូកដកឬឫសនៃ i កា ਰੇ ចឹងឫសនៃ i កា ਰੇ នេះអាកា ਰੇ នេះវាអាចស៊ីសងជាមួយរ៉ាឌីកាល់ចឹង x របស់យើងមានចម្លើយរបស់យើងបូកដក i បូកដក i ចឹងដូចនេះសមីការរបស់យើងមានចម្លើយ2គឺ x ស្មើនឹងបូក i ហើយនឹងស្មើនឹងដក i ចឹងសមីការនេះមានចម្លើយដែរក៏ប៉ុន្តែចម្លើយរបស់វាមិនមែនជាចំនួនពិតទេចម្លើយរបស់វាជាចំនួននិម្មិតដែលយើងតាងដោយអក្សរ i បាទអញ្ចឹងចង់ដឹងថាតើចំនួននិម្មិតនឹងជាចំនួនយ៉ាងដូចម្តេចតោះទៅមើលជាមួយលោកគ្រូបន្តិចទៀតដែលយើងនិយាយអំពីចំនួននិម្មិតបាទអញ្ចឹងពេលនេះលោកគ្រូនឹងបញ្ជាក់លម្អិតអំពីចំនួននិម្មិតបាទដែលតកតងជាមួយនឹង i មិញនឹងឯងបាទអញ្ចឹងចំនួននិម្មិតបាទ អញ្ចឹងស្ ਾਇ តទៅជាចំនួននិមិត្តបាទអញ្ចឹងចំនួននិមិត្តជាផលគុណនៃចំនួនប៉ិតខុសពី0និង i មានន័យថាចំនួននិមិត្តគឺជាផលគុណរវាងចំនួនប៉ិតចំនួនប៉ិតហ្នឹងយើងចាំទៅគឺលេខបាទអញ្ចឹងលេខបាទលេខមិនកបានដែរគេហៅថាចំនួនប៉ិតហើយយើងយកវាតគុណនឹង i ទៅវាคลាយទៅជាចំនួនមួយគេឲ្យឈ្មោះថាចំនួននិមិត្តបាទឧទាហរណ៍បាទចំនួន pi បាទចំនួន pi ចំនួន -5i ចំនួន2ឬ 3i ចំនួន i នឹងគុណជាមួយនឹងឬ3ហើយមានច្រើនទៀតបាទមានច្រើនទៀតអញ្ចឹងចំនួនទាំងនោះគេហៅថាចំនួននិមិត្តបាទអញ្ចឹងតបងដើម្បីបងប្អូនរៀនអំពីចំនួន complex បងប្អូនត្រូវទៅស្គាល់អំពីចំនួននិមិត្តជាមួយសិនបាទអញ្ចឹងយើងដឹងណាចំនួននិមិត្តគឺជាផលគុណនៃចំនួនពិតខុសពី0បាទចំនួនពិតនឹងដូចជា2ដូចជា -5 ដូចជា2ឬ3ដូចជាឬ3នេះអានឹងគាត់ថាចំនួនពិតហើយ បាទហើយគុណជាមួយនឹង i បាទមានអញ្ចឹងគុណជាមួយ i ទៅបាន2គុណ i បាន 2i អឺ -5 គុណ i បាន -5i ណា2ឬ3គុណ i បាន2ឬ 3i ហើយ i គុណឬ3គឺ i ឬ3នឹងឯងបាទចំនួនទាំងអស់ហ្នឹងគេហៅថាចំនួននិមិត្តបាទនេះជាអតិណ័យនៃនៃចំនួននិមិត្តបាទចុះ e អីគេ e យើងឬក៏ i នឹងឯងបាទ i ហ្នឹងហៅថាឯកតានិមិត្តដែល i² ស្ម so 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 okay. ើនឹង -1 ដល់គេអញ្ចឹងគេបក្កើតចំនួន1គឺ i² នឹងស្មើនឹង -1 ឬក៏ i នឹងស្មើឫសនៃឫសនៃ -1 បាទ i នឹងស្មើនឹងឫសនៃនៃ -1 តើនេះអញ្ចឹងនេះជាចំនួននិមិត្តបាទអញ្ចឹង i² គេហៅថា i នឹងហៅថាឯកតានិមិត្តដែល i² ស្មើស្មើនឹង -1 តើណាអូខេតែឥឡូវយើងចូលខ្លឹមសារបើយើងមួយទៀតគឺនិយាយអំពីចំនួនគំ plext ទម្រង់បិចកណិត បាទអញ្ចឹងមិញបន្ទាប់ពីយើងស្កល់ចំនួននិមិត្តហើយយើងបន្តទៅមួយចំណុចទៀតដែលនិយាយអំពីចំនួនគំ plext ទម្រង់បេកណិតមានន័យថាដល់ក្រុមផ្សារយើងឯងពីព្រោះយើងរៀនអំពីសញ្ញានចំនួនគំ plext បាទអញ្ចឹងចំនួនគំ plext ជាចំនួនដែលមានរៀង Z ស្មើនឹង A + BI បាទចំនួនគំ plext ជាចំនួនដែលមានរៀង Z ស្មើនឹង A + BI បាទដែល a និង b ជាចំនួនពិតបាទអញ្ចឹងបងប្អូនត្រូវចាំបាទថាចំនួន complex ជាចំនួនយ៉ាងដូចមួយដេចបាទចំនួន complex គឺជាចំនួនដែលមានរាងប៉ុណ្្នឹងបាទ z = a + bi ដែល a និង b ជាចំនួនពិតបាទមួយទៀតគេអាចនិយាយដូចថា z = a + bi ហ្នឹងហៅថាទម្រង់បេកនិចនៃចំនួន complex បាទ django គេសួរថាតើចំនួនគំផ្លិចនឹងមានទម្រង់យ៉ាងម៉េចទៅបាទនិយាយឆ្លើយប៉ុណ្្នឹងទៅបាទសិតស្មើនឹង a + bi ឬក៏យើងអានជាបរិង្ងសិតស្មើនឹង a + be បាទអញ្ចឹងសិតស្មើនឹង a + bi នឹងគេហៅថាចំនួនគំផ្លិចទម្រង់បេកកណិតអញ្ចឹងបើគេសួរបងអូនថាតើចំនួនគំផ្លិចទម្រង់បេកកណិតនឹងមានរៀងយ៉ាងដូចមិនដាច់និយាយឆ្លើយអញ្ចឹងទៅបាទសិតស្មើនឹង អ be ឺ a + bi អ៊ីចឹងទៅបាទអញ្ចឹងដូចគ្នាដែលហៅចំនួន complex តាទេក៏បានហៅចំនួន complex ទម្រង់ពេចកណិតក៏ក៏បានបាទអញ្ចឹងនៅក្នុងចំនួន complex របស់យើងហ្នឹងវាមានមួយទៀតបាទវាមានផ្នែករបស់វាដែល a របស់យើងហ្នឹងហៅថាផ្នែកពិតនៃចំនួន complex z ហ្នឹងឯងឃើញទេនេះ a ហ្នឹងហៅថាផ្នែកពិតនៃចំនួន complex z នេះសិតស្មើនឹង a + bi ហ្នឹងអា a ហ្នឹងហៅថាផ្នែកផ្នែកពិតហើយចុះ b b គេហៅថាផ្នែកនិមិត្តបាទដោយសារវាមាន i យើងហៅថាផ្នែកនិមិត្តនៃចំនួន complex បែបហ្នឹងឯងបាទអញ្ចឹងអឺពេលដែលយើងស្គាល់ចំនួន complex យើងស្គាល់ចំនួន complex ទម្រង់ប៉ិចកណិតហើយក៏យើងស្គាល់ថា a ហ្នឹងគេហៅថាផ្នែកពិតហើយ b ហ្នឹងគេហៅថាផ្នែកនិមិត្តបាទអញ្ចឹងឧទាហរណ៍ឧទាហរណ៍ទី2បាទចំនួន1 - 2i ចំនួន2 + 3i ចំនួន1 - i ឬ3បាទមានច្រើនទៀតបាទចំនួននឹងគេហៅថាទម្រង់បេកណិតនៃចំនួនកំផ្លិចឬក៏ចំនួនកំផ្លិចទម្រង់បេកណិតបាទគេនិយាយបានដូចគ្នាគេនិយាយបានដូចគ្នាបាទអញ្ចឹងនេះជានយោបាយបាទនិយាយអំពីចំនួនកំផ្លិចទម្រង់បេកណិតឬក៏យើងអាចនិយាយថាវិជាចំនួនកំផ្លិចតេតេអញ្ចឹងក៏បានដែរបាទនេះជាអត្ថន័យខ្លឹមសាររបស់យើងបាទអញ្ចឹងឧទាហរណ៍ទី3បាទឧទាហរណ៍ទី3 ចោសរសេរចំនួនខាងក្រោមជាចំនួនគំ plet ទម្រង់ពិតគណិតរួចកំណត់ផ្នែកប៉ិតនិងផ្នែកនិមិត្តបាទឧទាហរណ៍របស់យើង a 10 +ឬសនៃឬកា ਰੇ នៃ -25 បាទ b -2022 -ឬសកា ਰੇ នៃ -2021 មានន័យថាចំនួននេះអត់តាន់ខ្លាយទៅជាចំនួនគំ plet ទម្រង់ពិតគណិតទេ ចឹងគេឲ្យយើងបំលែងចំនួនហ្នឹងឲ្យទៅជាចំនួនគំ plext ទម្រង់បិចកណិតក៏ប៉ុន្តែមុននឹងបកស្រាយនៅចំណុចនេះលោកគ្រូសូមរំលឹកមេរៀនតិចដើម្បីជាជំនួយដល់បងប្អូនអញ្ជើញអំពីការបញ្ចេញមួយចំនួនចេញពីរ៉ាឌីកាល់តែរ៉ាឌីកាល់នៅលើពេលនេះលោកគ្រូលើកយកតែរសងាយងាយទេបាទឧទាហរណ៍រឹសការ៉េនៃ0យើងអាចបញ្ចេញរ៉ាឌីកាល់របស់យើងគឺរឹសការ៉េនៃ0ការ៉េបាន0បាទរសងាយងាយដែលជួយដល់បងប្អូនបង ឫសការ៉េនៃ1វាស្មើនឹងឫសការ៉េនៃ1ការ៉េចេញមកបាន1បាទឫសការ៉េនៃ2ឫសការ៉េនៃ2ចេញបានរ៉ាឌីកាល់អញ្ចឹងគ្រូប្រាប់តាចំនួនដែលអាចបញ្ចេញពីរ៉ាឌីកាល់សន្ទុះ2ឬក៏រ៉ាឌីកាល់ឫសការ៉េបានណាអញ្ចឹងឫស3ក៏បញ្ចេញអាចបានដែរអញ្ចឹងវាឆ្លងដល់ឫសការ៉េនៃ4បាទឫសការ៉េនៃ4វាស្មើនឹង2ការ៉េបាទឫសការ៉េនៃ2ការ៉េវាស្មើនឹង2 ឫការ៉េនៃ9គេអាចសរសេរបានថាឫការ៉េនៃ 3² ស្មើ3ឫការ៉េនៃ16គេអាចសរសេរបានថាឫការ៉េនៃ 4² ស្មើ4ឫការ៉េនៃ 4² បាទស្មើ4ឫការ៉េនៃ25គេអាចសរសេរបានថាឫការ៉េនៃ 5² ស្មើ5ឫការ៉េនៃ36បាទស្មើនឹងឫការ៉េនៃ 6² ស្មើ6បាទ ចឹងចំនួនទាំងអស់នេះគឺជាចំនួនដែលអាចបញ្ចេញពីរ៉ាឌីកាល់សន្ទុះ2អ្នកសន្ទុះ2ហ្នឹងគឺរការ៉េនៃអ្នកសន្ទុះ2ឬកា៉រ៉េហ្នឹងឯងបាទនឹងមានទៀតបាទឬកា៉រ៉េនៃ49គេអាចសរសេរបានថាឬកា៉រ៉េនៃ7 7កា៉រ៉េស្មើ7ឬកា៉រ៉េនៃ64គេអាចសរសេរបានថាឬកា៉រ៉េនៃ8កា៉រ៉េស្មើ8ឬកា៉រ៉េនៃ81ស្មើនឹងឬកា៉រ៉េនៃ9កា៉រ៉េស្មើ9ពោះ81 9កា៉រ៉េ ឫការ៉េនៃ100 100អាចបំលែងទៅជាឫការ៉េនៃ10ការ៉េស្មើ10ឫការ៉េនៃ121គេអាចសេះបានថាឫការ៉េនៃ11ការ៉េស្មើ11ឫការ៉េនៃ144ស្មើនឹងឫការ៉េនៃ12ការ៉េស្មើ12ឫការ៉េ169ស្មើនឹងឫការ៉េនៃ13ការ៉េស្មើ13បាទលោកគ្រូឲ្យប៉ុណ្ណឹងសិនបាទមានលេចថាចំនួនទាំងអស់នេះបងប្អូនអាច note ថ្ងៃក្រោយបងប្អូននឹងងាយដល់ស្រ័យជាពិសេសបងប្អូនដែលមាន ដែលអត់អត់ចាំណាដែលមានតុនខោយពាក់ព័ន្ធជាមួយនឹងការបញ្ចេញពីពីរ៉ាឌីកាល់បាទអញ្ចឹងចំនួនទាំងអស់នេះគឺជាចំនួនដែលអាចចេញពីរ៉ាឌីកាល់សំទោះពីឬក៏ឬកា ਰੇ បានបាទលោកគ្រូសូមរំលឹកមួយទៀតដែរថាចំនួនដែលអត់មាននៅមិញនេះអត់មាននៅក្នុងស ্লাই មុននេះដូចជាឫ2ឬ3ឬ5ឬ6ឬក៏យើងអាចហៅថាឬកា ਰੇ នៃ2ឬក៉ារ៉េនៃ3ឬក៉ារ៉េនៃ5ឬក៉ារ៉េនៃ6ឬក៉ារ៉េនៃ7ឬក៉ារ៉េនៃ10ឬក៉ារ៉េនៃ11ឬក៉ារ៉េនៃ13ឬក៉ារ៉េនៃ14ឬក៉ារ៉េនៃ15មានច្រើនទៀតបាទចំនួននេះគឺយើងបញ្ចេញពីរ៉ាឌីកាល់សន្ទុះពីរប այ យើងនឹងឬក៏ចេញពីរឹសក៉ារ៉េនឹងអត់បានទេអញ្ចឹងសុថាបើអត់បានធ្វើម៉េចបាទយើងប្រើទាំងរឹសនឹងយើងយកវាទៅប្រើទាំងរឹសនឹងយល់ទេបាទនឹងមានមួយផ្នែកទៀតឬក៉ារ៉េនៃ8នឹង វាចេញបានខ្លះវាចេញបានខ្លះវាបញ្ចេញពីររ៉ាឌីកាល់នឹងបានខ្លះបាទអញ្ចឹងដើម្បីបញ្ចេញឫស8នឹងចេញពីររ៉ាឌីកាល់តើយើងត្រូវធ្វើយ៉ាងដូចម្ដេចអញ្ចឹងគេត្រូវយក8នឹងទៅចែកនឹងកតាបឋមបាទអញ្ចឹងដំបូងឡើយគេយក8នឹងចែកនឹង2បាទចែកនឹង2អញ្ចឹងយក8ចែក2បាននឹងប៉ុន្មានយើងបាននឹង4តែមកក៏យក4នឹងចែកនឹង2ទៀតបាន2បាទយក2ចែកនឹង2បាននឹងប៉ុន្មានយើងបាន1 ចឹង8របស់យើងវាស្មើនឹងផលគុណកត្តាបឋមនឹង2 * 2នឹង3ដងចឹងគេអាចសរសេរបានថា8ហ្នឹងឯងដោយសារ2នឹងវា3ដងគេសរសេរ2 * 2 2² 2² * 2ចឹងដោយនេះទូសន្ដឬក៏ស្វ័យគុណរបស់វានឹងចាញ់ 2a ចាញ់ 2a ស្មើនឹងសន្ទុះរ៉ាឌីកាល់គេអាចបញ្ចេញតែ2នេះបានតែ2នេះចាញ់អត់បានទេចឹងគេស្មើនឹង2ឬក៉ារ៉េនៃ2យកគុណជ័យហ្នឹងឯងណាដោយសារ2ហ្នឹងវាស្មើនឹងសន្ទុះ អាសន្ទុះនឹងសន្ទុះ2តែគេអាចដាក់ក៏បានដែរយកខ្លួននិយាយនឹងហេះបាទចាអានឹងឬឬការ៉េនៃ8បាទគេអាចបញ្ចេញមើលបានស្មើនឹង2ឬឬ2បាទបន្ទាប់មកទៀតឬ12បាទ12ហ្នឹងក៏ជាចំនួនដែលអាចបញ្ចេញបានខ្លះដែរបាទអញ្ចឹងដើម្បីបញ្ចេញវាគេត្រូវយកវាចែកនឹងកតាបឋមដូចគ្នាបាទអញ្ចឹងបងប្អូនអាចយកចែកនឹងចែកនឹង2ឬក៏ចែកនឹង3ទីម៉េចឲ្យចែកដាក់យល់ទេ អញ្ចឹង12វាចែកនឹង2ទៀតបាទ12ចែកនឹង2វាបានប៉ុន្មានយើងបាន6 6ចែកនឹង2បានប៉ុន្មានទៀតយើងចែក2បាន3ទៀតហើយ3ចែកនឹង2លេខដាច់ហើយគឺចែកនឹង3ម្ដងអញ្ចឹងបាននឹងប៉ុន្មានយើងបាន1បាទអញ្ចឹង12ហ្នឹងវាបានលេខ2ហ្នឹង2ដងហើយលេខ3ហ្នឹង1ដងអញ្ចឹងគេសេបានថា2ក៉ារ៉េហ្នឹងគុណឲ្យ3បាទអញ្ចឹងដោយសារវាមានលេខទូសន្2អញ្ចឹងវាចេញមកបានប៉ុន្មានយើង2ឬ3បាទ2ឬ ពីរ3មានន័យថា2នឹងបញ្ចេញពីរ៉ាឌីកាល់បានហើយ3នឹងអត់បានទេបើ3បានដែរតើវាមានកា ሬ ដែរយល់គំនិតនឹងនេះគឺជារបៀបបញ្ចេញមួយចំនួនចេញពីរ៉ាឌីកាល់ណាដោយឬ24នេះយើងធ្វើដូចគ្នាក៏ប៉ុន្តែបងប្អូនអាចប្រាប់ភាពໄວឆ្លាតគេអាចប្រាប់ពាក្យថាយក4 * 6តែម្ដងលោកគ្រូអត់ចាំបាច់ចែកទៀតទេតែបងប្អូនចង់ចែកដោយលោកគ្រូក៏បានដែរ អញ្ចឹង24នឹងវាស្មើនឹង √4 * 6ហើយ4នឹងគឺស្មើនឹង 2² * 6 4នឹងគឺ 2² * 6ហើយ 2² នឹងចេញប្រឌីកាល់បានវាបាន2ឬ6បាទនេះជាការរំលឹកមេរៀនខ្លះៗពាក់ព័ន្ធនឹងការបញ្ចេញមួយចំនួនចេញពីរ៉ាឌីកាល់អញ្ចឹង a របស់យើងគឺ10 + √25 បាទអញ្ចឹងយើងបំលែងវាទៅជាចំនួនគំឡេចតម្រងពេចណិតដោយយើងទៅសរសេរជា បាទស្មើនឹង10យើងទុកនៅដដែលបូកឬកា ਰੇ នៃ25គុណនឹង -1 អញ្ចឹង25គុណនឹង -1 វាស្មើនឹង- -25 ដដែលចុះហ៎អញ្ចឹងយើងបំលែងអញ្ចឹងគឺអីបាទមុននេះក៏យើងរៀនបានអំពីចំនួននិមិត្តដែរបាទដែល i² ហ្នឹងគឺស្មើនឹង -1 ហើយមិននេះដែរក៏យើងរៀនអំពីការបញ្ចេញបារីកាលបើយើងរឹសងាយងាយមិននោះ 25នឹងគេអាចសរសេរបានថា 5² ណាហើយ10នឹងຕົកនៅដដែលទេអញ្ចឹងយើងស្មើនឹង10 +√នៃ 5² គុណនឹង i² បាទអញ្ចឹងដោយសារ5នឹងវាមានលេខទូសន្2ហើយ i នឹងវាមានលេខទូសន្2ហើយ √² របស់ view នេះមានលេខទូសន្2ដែរអញ្ចឹងគេអាចបញ្ចេញវាពីរ៉ាឌីកាល់បានដោយស្មើនឹង10 + 5i បាទអញ្ចឹង 10 + 5i នេះគេហៅថាចំនួន complex ទម្រង់បិចកណិតចឹងណាអញ្ចឹង10មកដូចនេះសញ្ញា .3 បងលោកនេះគឺដូចនេះណាដូចនេះ10 + r² នៃ -25 បើយើងសរសេរជាចំនួន complex ទម្រង់បិចកណិតគឺស្មើនឹង10 + 5i បាទអញ្ចឹងគេឲ្យយើងកំណត់ផ្នែកពិតនិងផ្នែកនិម្មិតទៀតបាទអញ្ចឹងដោយនៅក្នុងចំនួន complex បងលោកលោកគ្រូតាង a z បើយើងគឺស្មើនឹង a + b i ហើយ a ជាផ្នែកពិតអញ្ចឹងលោកគ្រូតាង a ជាផ្នែកពិតចាស់បាទអញ្ចឹង a បើយើងគឺស្មើនឹង10ហើយ b បើយើងគឺស្មើនឹង5បាទអញ្ចឹង10នេះគឺជាផ្នែកពិតហើយ5បើយើងនេះគឺជាផ្នែកនេមិតបាទនេះជាឧទាហរណ៍ a តោះណាអូខេអញ្ចឹងយើងនៅ b មួយទៀតបាទ b បើយើងគឺ- 2022 -ឲ្យឬកា ਰੇ នៃ- 2021 ក៏យើងបំលែងវាទៅជាចំនួនគំ plext ទម្រង់ពេជ្រកណដាបាទអញ្ចឹងយើងអាចសរសេរដូចមិនដែរបាទ -2022 គឺយើងសរសេរនៅដតដែលគឺ -2022 ហើយដកនេះនៅដតដែលឬកា ਰੇ នៃ2021គុណជាមួយនឹង -1 បាទអញ្ចឹង2021គុណជាមួយនឹង -1 វាស្មើនឹង -2021 ដែរអញ្ចឹងបំលែងដូចមិនគេគុណចឹងធ្វើអីដើម្បីឲ្យគេយើងដើម្បីឲ្យ ហើយយើងតាងចំនួនមួយគឺ i² ស្មើនឹង -1 ហីឯ i² ស្មើនឹង -1 អញ្ចឹង -2022 យើងទុកនៅដដែល-ឬ ² នៃ2021បាទ2021នេះជាចំនួនដែលមិនអាចបញ្ចេញពីរ៉ាឌីកាល់បានបើវាបញ្ចេញមិនបានគឺយើងទុកវាត្រឹមប៉ុណ្ណឹងបាទអញ្ចឹងស្មើនឹង-ឬ ² នៃ2021គុណនឹង i² អញ្ចឹង i² យជញ្ញបានពីរ៉ាឌីកាល់ ហើយ2021នេះយើងចេញពីរ៉ាឌីកាល់នឹងអត់បានទេបាទអញ្ចឹងយើងអាចសរសេរបានថាស្មើនឹង- 2022 - i បាទ i ទីមកមកបាទ- i រឹសនៃ2021តើណាអញ្ចឹងដូចនេះបាទដូចនេះចំនួន- 2022 - i រឹសអកា ਰੇ នៃ2 -- 2021នឹងបើយើងសរសេរជាចំនួនកុំផ្លិចតម្រងបេកគណិត គឺស្មើនឹង -2022 - i ឬនៃ2021បាទចំនួននេះគេហៅថាចំនួនគំផ្លិចទម្រងទម្រងពេចគណិតបន្តមកគេឲ្យយើងកំណត់ផ្នែកពិតនិងផ្នែកនិមិត្តបាទអញ្ចឹងផ្នែកពិតរបស់យើងគឺដូចតាំងដោយ a តដាល a របស់យើងគឺស្មើនឹង -2022 ហើយ b របស់យើងគឺយើងយក-ឬនៃ2021បាទនេះជាផ្នែកពិតនិងផ្នែកនិមិត្តបាទ ចឹងនៅក្នុងវត្ថុបំណងរបស់លោកគ្រូនឹងគឺគេចង់ឲ្យបងអូននឹងចេះបំលែងបាទចំនួនមួយឲ្យទៅជាចំនួនគំ plet ទម្រង់ពេជ្រគណិតតាមវិធីនឹងឯងនេះជារបៀបនៃការបំបំលែងបាទតោះនេះអូខេបន្តមកយើងដល់ចំណុច1គឺជីទូទៅបាទចឹងគេថាបើគេមានចំនួនគំ plet Z បាទស្មើនឹង A + BI នោះចំនួនគំ plet ឆ្លាស់ n c តាងដហើយស៊ីបាគឺស្មើនឹង a - bi បាទអញ្ចឹងអានេះគេហៅថាចំនួនកំពេញឆ្លាស់របស់ c ឬក៏របស់ z តើណាអូខេអញ្ចឹងគេតាងដោយ z ba ស្មើនឹង a - bi អញ្ចឹងចំនួនកំពេញឆ្លាស់យើងដូរសញ្ញាតែមួយទេពីសញ្ញាបូកមកសញ្ញាដកគឺយើងដូរសញ្ញា តែ1គុណគឺសញ្ញានៅចន្លោះផ្នែកផ្ទិតនិងផ្នែកនិមិត្តអញ្ចឹងបើយើងមាន Z ស្មើនឹង A + BI ចំនួនគំ plext ឆ្លាស់របស់យើងយល់តាងដោយ Z បាស្មើនឹង A - BI អានោះទី1មួយទៀតបើយើងមានចំនួនគំ plext C ដដែលគឺស្មើនឹង A + BI នោះចំនួនគំ plext ផ្ទុយនៃ C បាទផ្ទុយបាទផ្ទុយពី Z គឺ- Z បាទអញ្ចឹងដោយ- C អញ្ចឹងមានថាយើងគុណសញ្ញា-ចូល Z គុណសញ្ញាដកចុយស៊ីបែរយើងហ្នឹងវាបានគុណដកចុយស៊ីទៅគុណដកចុយនេះដែរវាបានគុណដកចុយលា A + BI នេះដែរអញ្ចឹងវាស្មើ -A -BI បាទអញ្ចឹងយើងបានខ្លំសារទូទ្យីទៀតនិយាយអំពីចំនួន complex ឆ្លាស់និងចំនួន complex ផ្ទុយបាទអញ្ចឹងលោកគ្រូមានឧទាហរណ៍បញ្ជាក់អំពីចំនួន complex ឆ្លាស់និងចំនួន complex ផ្ទុយដែរបាទអញ្ចឹងឧទាហរណ៍ទី4រកចំនួន complex ឆ្លាស់និងចំនួន complex ផ្ទុយ នៃจํานวนគំ plext 4 + i 3 - 5i - 12និង 3i បាទអញ្ចឹងគេឲ្យយើងរកจํานวนគំ plext ឆ្លាស់និងจํานวนគំ plext ផ្ទុយនៃจํานวน4នេះបាទ4ហ្នឹងបាទតោះឥឡូវនិយាយទៅមើលចម្លើយទាំងអស់គ្នាបាទអញ្ចឹងរកจํานวนគំ plext ឆ្លាស់និងจํานวนគំ plext ផ្ទុយនៃจํานวนគំ plext 4 + i 3 - 5i - 12និង 3i អញ្ចឹងនៅក្នុងកឡោនទី1បាទយើងនិយាយអំពីจํานวน complex របស់យើងមាន4 + i 3 - 5i - 12ហើយនិង 3i ជួរនេះគឺជាจํานวน complex ឆ្លាស់របស់អានេះហើយជួរនេះគឺជាจํานวน complex ផ្ទុយរបស់អានេះដូចគ្នាអញ្ចឹងจํานวน complex ឆ្លាស់របស់វាទី1គឺយើងដឹងហើយបាទ4 + i ឆ្លាស់របស់វាគឺដូចសញ្ញាតែមួយទេ+ទៅ-ហើយបើគេឲ្យ-យើងដូចទៅបូកវិញ តោះねចឹង4 + i ឆ្លាស់មកយើងគឺ4 - i ហើយចாផ្ទុយផ្ទុយក៏យើងគុណសញ្ញាដកចូលអាទីមួយនេះគុណសញ្ញាដកចូលទាំងអស់វាបានទៅជា -4 - i បាទចានេះជាចំនួនគំ plext ឆ្លាស់អានេះជាចំនួនគំ plext ផ្ទុយ t p 3 - i 3 - 5 i ចំនួនគំ plext ឆ្លាស់របស់យើងគឺ3 + 5 i ហើយដកចំនួន complex ផ្ទុយរបស់យើងយើងគុណសញ្ញាដកចូលអានេះបាទគុណសញ្ញាដកចូលអាទី1នេះគុណសញ្ញាដកទៅដកគុណ3វាបាន -3 បាទហើយដកគុណនឹង -5 i នេះវាបានអីគេយើង -3 + 5i បាទនេះជាចំនួន complex ផ្ទុយចុះ12បាទ12នេះតាមពិតទៅវាជាចំនួនពិតទេក៏ប៉ុន្តែយើងអាចសរសេរវាជាចំនួន complex បានដោយសរសេរបានថា -12 + 0i យល់ទេ -12 + 0i អញ្ចឹងចំនួនកំភ្លេចឆ្លាស់របស់វាគឺ -12 -0i ណាអាចនិយាយថា -2 ខយនឹង -0i អញ្ចឹងបូក 0i -0i យើងអាចលុបវាចោលបានអញ្ចឹង -12 ឆ្លាស់របស់វានៅតែ -12 ដដែលតោះណាផ្ទុយរបស់វាគឺយើងគុណនឹងសញ្ញា-ចូលបាទគុណសញ្ញា-ចូលវាបានទៅជា12វិញបាទនេះជាចំនួនកំភ្លេចផ្ទុយរបស់វា 3i នេះដូចគ្នា 3i នេះដូចគ្នាបាទ 3i នេះ វិជាចំនួននិមិត្តទេក៏ប៉ុន្តែយើងអាចសរសេរវិជាចំនួន complexe បានទ្រង់ពេជ្រកណិតដោយសរសេរបានថា0 + 3i ដាក់0នៅពីមុខបាទ0 + 3i បាទអញ្ចឹង0 + 3i ដល់ឆ្លាស់របស់វាទៅជា0 - 3i ឃើញទេ0 - 3i អញ្ចឹងដោយសារ0ពីមុខនឹងលោកគ្រូអត់សរសេរសេថា -3i ទៅចុះដល់ចំនួន複ផ្ទុយរបស់វាផ្ទុយរបស់វាលោកគ្រូគុណនឹង- គុណសញ្ញាដកចោលទៅវាបានឯគេដែរយើងដក 3i ដូចគ្នាបាទនេះជាអត្តន័យនៃចំនួនគំផ្លិចឆ្លាស់និងចំនួនគំផ្លិចផ្ទុយមួយទៀតតោះណាអូខេអញ្ចឹងមេរៀនរបស់ល្គូនៅក្នុងថ្ងៃនេះមានប្របប៉ុណ្ណឹងបាទនិយាយអំពីសញ្ញានៃចំនួនគំផ្លិចនិយាយអំពីការបំលែងចំនួនមួយឲ្យទៅជាចំនួនគំផ្លិចទម្រង់ពេជ្រគណិតនិងមានខ្លឹមសារទូទពីទៀតដែលយើងនិយាយអំពីចំនួនគំផ្លិចឆ្លាស់ នឹងចំនួន complex ផ្ទុយបាទអញ្ចឹងលោកគ្រូសូមសង្ខេបខ្លឹមសារនឹងសារឡើងវិញតើនៅក្នុងវីដេអូលោកគ្រូនេះមានអីខ្លះទី1 i នឹងហៅថាឯកតានិមិត្តឬក៏ចំនួននិមិត្តដែល i² នឹងស្មើនឹង -1 ទី2 c ស្មើនឹង a + bi នឹងហៅថាចំនួន complex គំរងពេជ្រគណិតដែល a ហៅថាផ្នែកពិតនិង b ហៅថាផ្នែកនិមិត្តទី3 យើងមានចំនួន complex C ស្មើនឹង A + BI នោះចំនួន complex ឆ្លាស់នៃ Z នឹងឯងយល់តាងដោយ Z bar គឺ A - BI ទី4យើងមានចំនួន complex Z ស្មើនឹង A + BI នោះយើងមានចំនួន complex ផ្ទុយនៃ Z យើងតាងដោយចំនួន complex តើនៃ C ដែលយើងតាងដោយ -Z ស្មើនឹង -A - BI បាទនេះជាខ្លឹមសារសំខាន់សំខាន់នៅក្នុងវីដេអូរបស់លោកគ្រូបាទ អញ្ចឹងជាចុងក្រោយលោកគ្រូមានកិច្ចការផ្ទះបាទចូលសរសេរចំនួនខាងក្រៅជាចំនួនគំឡេចទម្រង់ពិតគណិតរួចកំណត់ផ្នែកពិតនិងផ្នែកនិមិត្តបាទអញ្ចឹងមាន A មាន B មាន C មាន D នេះដោយទៅនឹងលំហាត់គំរូរបស់លោកគ្រូដែរអឺក៏មិនតែអាខ្លះវាមានអឺប្រភាកបើមានប្រភាកសង្ឃឹមថាបងប្អូនចេះបោកដកប្រភាកបាទ សិនជិបអូនបងអត់ចេះបូកដកពហុធាសូមតเตងមើលលោកគ្រូបាទតเตងមើលលោកគ្រូអញ្ចឹងអានឹងធួរដូចគ្នាដែរមាន a b c d នឹងឯងបាទទី2រកចំនួនគំ plext ឆ្លាស់និងចំនួនគំ plext ផ្ទុយនៃចំនួនគំ plext 1 + i 3 - 3i ឬ3 - 2023និង 2023i បាទនេះជាលំហាត់កិច្ចការផ្ទះទី2គេឲ្យយើងរកចំនួនគំ plext ឆ្លាស់ នឹងចំនួនកំភ្លេចផ្ទុយបាទនៃចំនួនកំភ្លេចមួយនេះបាទនេះជាកិច្ចការផ្ទះរបស់យើងអញ្ចឹងលោកគ្រូនៅក្នុងថ្ងៃនេះមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា